ធ្វើធៀបទៅធ្វើធៀបទៅយើងឲ្យចែកសោគ្នាណានេះខ្ញុំមិនសិនរបស់សំខ្ញុំនេះទៅតែតែមួយហងចាក់ទៅប្រមាណឯងនៅមុខយើងកាប់សិនយើងកាប់សិនកាប់ហ្នឹងសំបងកុមារបកែធូតឆ្លាក់ឆ្លាក់ហ្មងចាក់ឆ្លាក់បងតែបងបាត់គាត់ចា